លោកលោកស្រីប្រិមត្តទូរទស្សនជនជាទីមេត្រីពេលវេលាដែលលោកអ្នកកំពុងតែទន្ទឹងរង់ចាំបានមកដល់គឺជាការប្រកួតវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រក្នុងប្រភេទទម្ងន់54គីឡូក្រាមក្នុងកម្មវិធីសមរភូមិអ្នកប្រយុទ្ធស្រាបៀលីអូនៅថ្ងៃសៅរ៍នេះលោកលោកស្រីប្រិមត្តទូរទស្សនជននេះគឺជាការប្រកួតបើអ្នកណាទទួលបានជ័យជំនះនឹងឡើងទៅចាំនៅវគ្គផ្ដាច់ព្រ័ត្រហើយនៅថ្ងៃនេះគឺជាការប៉ះគ្នារវាងកីឡាករឈៀងឡុងកីឡាកររបស់កម្ពុជានិងកីឡាករកងផលិតកីឡាកររបស់ព្រះរាជាណាចក្រថៃមុននឹងជួបកីឡាករបាទឈៀងឡុងសូមនាំអារម្មណ៍លោកស្រីប្រិមត្តទូរទស្សនជនទៅមើលការតាំងចិត្តនិងសកម្មភាពមុនការប្រកួតរបស់គាត់បន្តិចសិនបាទសូមគ្រប់អញ្ជើញបាទខ្លួនបានលត់ដំប្រឹងប្រែងបង្ខាត់យ៉ាងខ្លាំងរយៈពេល3សប្តាហ៍មកហើយដើម្បីត្រៀមខ្លួនប៉ះកីឡាករថៃកងផលិតក្នុងការដណ្ដើមកៅអីទៅកាន់វគ្គប្រកួតកម្មវិធីសមរភូមិអ្នកប្រយុទ្ធត្រាបៀលីអូរបស់ភៀតធាក់ឆ្វេងមកជើងជួងស្ដាមមកឈៀងឡុងទៀតឆ្វេងមកឈៀងឡុងទៀតធាក់ទៀតអូចូលទៅទៀតឈៀងឡុងហក់ចាក់កៃឆ្វេងដូចជាដូចស្ដារស្ថានការណ៍វិញគាត់ពីរជើងទួតឈៀងឡុងគួងទៅឈុតត្រៀមខ្លួនរួចរាល់ស្រែបងគឺ3សប្តាហ៍មុនហ្នឹងបងត្រៀមដូចថាវឹកហាត់រត់ឲ្យច្រើនហើយខ្ញុំខំប្រឹងហាត់ខ្លាំងសាហ្នឹងបងខ្ញុំគិតថាមិនឲ្យបរាជ័យដូចសាមុនទៀតព្រោះថាថៃហ្នឹងគេខ្លាំងមែនក៏ប៉ុន្តែគេកំពស់គេផាប់ហែខ្ញុំខ្ញុំអាចគិតថាខ្ញុំវាយបានបងគេល្អធាក់ហើយនឹងល្អតតបងខ្ញុំគិតថាគេល្អតែ2ហ្នឹងឯងបងគិតថាពិបាកដែរបងតែខ្ញុំនឹងព្យាយាមប្រាជ្ញាឲ្យអស់ពីសមត្ថភាពមកបងទោះបីចាញ់ឈ្នះគឺនៅលើសងវៀនហើយសារនោះខ្ញុំប្រឹងអស់ពីសមត្ថភាពមកបងជាប្រដាល់មកពីខេត្តត្បូងឃ្មុំរូបនេះបន្ថែមថាអ្វីដែលប្រយ័ត្នរផុតគឺការព្យាយាមបិទមិនឲ្យអ្នកប្រដាល់ថៃវាកណ្ដាប់ដៃនិងទាត់សន្ធុកច្រើនព្រោះទាំងនេះសុទ្ធតែជាស្នៀតដល់គ្រោះថ្នាក់របស់គេគួររំលឹកថាមុនឡើងមកប្រឈមមុខដាក់គ្នាវគ្គពាក់កណ្ដាលប្រេចព្រាត់នេះអ្នកប្រយុទ្ធវ័យ19ឆ្នាំឈៀនឡុងឈរលេខ2ពូល B ខណៈជើងខ្លាំងថៃកងពលិចឈ្នះទាំង3ប្រកួតឈរនៅលេខ1ពូល Aព្រៃប្រិមត្តទូរទស្សនជនបន្តពេលលោកអ្នកបានជ្រាបនៅខ្សែអាត់បាទមុនការប្រកួតរួចមកឥឡូវនេះសូមស្វាគមន៍កីឡាករបង្គុលក្រហមសូមស្វាគមន៍បាដែលយូរលងមានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុណដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុណខ្មែរខ្លាំងប្រៀបដូចដំរីស្រែគ្រាន់តែវាយមកដៃផាំងលាន់ថ្មងលងងក្បាលចង្កងហោះកែងឆេះអាចស្លាប់បាត់សក់បាទឥឡូវនេះសូមនាំរំលោកលោកស្រីប្រិមត្តទូរទស្សនជនទៅជ្រាបអំពីសកម្មភាពនិងការតាំងចិត្តរបស់កីឡាករបង្គោលខៀវដែលមកពីប្រទេសថៃជាបន្តបាទសូមគ្រប់អញ្ជើញអ្នកលេងកណ្ដាប់ដៃជនជាតិថៃកងពលិចគៀតកងផលបានបង្កើនក្តីសង្ឃឹមរបស់ខ្លួនក្នុងកម្មវិធីសមរភូមិអ្នកប្រយុទ្ធស្ដាប៊ីលីអូក្រោយបញ្ចប់នៅលំដាប់ទី1ប្រចាំគូទីនៃប្រភេទទម្ងន់57គីឡូក្រាមនៅវគ្គបន្ទាប់កីឡាករវ័យ19ឆ្នាំមកពីសមុទ្រប្រការនេះនៅប៉ះគ្នាជាមួយអ្នកប្រយុទ្ធបាច់គុណចម្រោះឈៀងឡុងដែលទទួលបានចំណាត់ថ្នាក់លេខ2ក្នុងពូល C ឆ្លងកាត់វគ្គជម្រុះប្រចាំគូលចំនួន3លើករួចមកសិស្សគុណនៃក្លឹបគៀតកងផុនដណ្ដើមបាន9ពិន្ទុពេញដោយឈ្នះម្ចាស់មេដាយសំរិទ្ធស៊ីហ្គេមប្រចាំប្រភេទកីឡាសូរិនស៊ីកម្ពូផាតរស្មីនិងកីឡាករគុណខ្មែរហុលដារ៉ាប្រកួតចុងក្រោយកីឡាកររហស្សនាមអ្នកលេងជង្គង់គ្មានប្រណីបានយកឈ្នះផែលវ៉ាដោយពិន្ទុគួរបញ្ជាក់ថាកងផុនលេខធ្លាប់ប្រកួតប្រដាល់ថៃចំនួន78ដងឈ្នះ51ដងចាញ់25ដងនិងស្មើ2ដងហើយទទួលគូប្រកួតឲ្យសន្លប់19ដងបាទបន្តពីលោកអ្នកបានជ្រាបនៅសកម្មភាពខ្លះខ្លៅរួចមកឥឡូវនេះសូមអនុញ្ញាតគ្រប់អញ្ជើញកីឡាករបង្គោលខៀវកីឡាករមកពីប្រទេសថៃបាទសូមគ្រប់អញ្ជើញ
បាទអរគុណច្រើនលោកលោកស្រីប្រិមត្តទូរទស្សន៍ជនសម្រាប់អ្នកឈ្នះគូនេះនឹងប៉ះកីឡាករសែនរ៉ាឌីនៅវគ្គផ្ដាច់ព្រាត់ដិតមហាត្បិតថាពួកគេទាំងពីរអ្នកសុទ្ធតែជាកីឡាករនៅក្នុងប្រភេទទម្ងន់57គីឡូក្រាមជាដំបូងខ្ញុំបាទសូមអនុញ្ញាតណែនាំឲ្យលោកលោកស្រីប្រិមត្តទូរទស្សន៍ជនបានស្គាល់កីឡាករបង្គោលក្រហមស្លៀកខោពណ៌ក្រហមអាយុ19ឆ្នាំកំពស់ 1.65 ទម្ងន់57គីឡូក្រាមធ្លាប់ប្រកួត MMA ចំនួន5ដងឈ្នះ3ដងចាញ់2ដងវ៉ៃអាគូប្រកួតសន្លប់3ដងធ្លាប់ប្រកួតគុនខ្មែរបាន34ដងឈ្នះ3ដងចាញ់3ដងស្មើ1ដងនិងវីគូប្រកួតឲ្យសន្លប់14ដងប្រកួតចុងក្រោយឈ្នះផានផាត់យុទ្ធដោយពិន្ទុមកពីក្លឹបប្រដាល់អេភូថងកីឡាស្រុកកំណើតភូមិទី4ឃុំរកាខ្នៅស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំគ្រូបង្ហាត់គឺលោកអេភូថងលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍អ្នកលេងក្បាច់ជនចម្រុះរហស្សនាមកូនអ្នកខេត្តត្បូងឃ្មុំឈៀងឡុងបាទជាបន្តសូមណែនាំឲ្យលោកអ្នកបានស្គាល់កីឡាករបង្គោលខៀវកីឡាករមកពីព្រះរាជាណាចក្រថៃស្លៀកកោបុកខៀវអាយុ19ឆ្នាំដូចគ្នាកម្ពស់ 1.69 ទម្ងន់57គីឡូក្រាមធ្លាប់ប្រកួតប្រដាល់ថៃនេះចំនួន78ដងឈ្នះ51ដងចាញ់25ដងស្មើ2ដងវ៉ៃអាគូប្រកួតសន្លប់19ដងប្រកួតចុងក្រោយឈ្នះកីឡាករហេលវ៉ាដោយពិន្ទុមកពីក្លឹបប្រដាល់គៀតកងភុនស្រុកកំណើតសមុទ្រប្រកានព្រះរាជាណាចក្រថៃគ្រូបង្ហាត់គឺលោកទីនរតថាន់សេរីលោកលោកស្រីប្រិមត្តទូរទស្សន៍ជនសូមស្វាគមន៍អ្នកលេងជង្គង់គ្មានប្រៃកងភុនលឹកបាទឥឡូវនេះសូមជូនភារៈទៅកាន់គណៈកម្មការរៀបចំការប្រកួតបាទសូមអរគុណបាទកងប្លែកហើយនឹងកីឡាករកម្ពុជារបស់យើងបាទគឺកីឡាករឈៀងឡុងបាទឈៀងឡុងនេះ MMA បាទកីឡាករយុទ្ធគុណចម្រុះក៏គាត់ធ្លាប់វាយបុរាណក្បាច់គុណបុរាណខ្មែរយើងក៏គាត់ធ្លាប់វាយដែរកងប្លែកគឺឡើងសង្វៀនទៅលើកនេះទេ3ដងហើយបាទប៉ុន្តែនេះគឺរបូតលេងគឺឡើងមកដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ដែរបាទអញ្ចឹងអ្នកឈ្នះនឹងឡើងទៅផ្ដាច់ព្រាត់ហើយណាបាទបានន័យថាអ្នកឈ្នះឡើងទៅជួបមួយសែនរ៉ាឌីកងផលិតគេស្គាល់សែនរ៉ាឌីច្បាស់ណាស់ប៉ុន្តែបើមិនទៅវាមិនបានបាទទៅបានអាចឈ្នះមិនទៅមិនបានព្រោះទៅដល់នោះវាហេងសុយប៉ុន្តែកងផលិតនេះអត់អាចមើលស្រាលគាត់បានទេកីឡាករដែលខ្លាំងមកពីប្រទេសរាជាណាចក្រថៃហើយបាទព្រោះមើលទៅសមត្ថភាពប្រហែលគ្នាមួយនឹងសៀវងុយសៀវអីចឹងដែរទេតែបើវាស់ពីកម្រិតបច្ចេកទេសមួយសែនរ៉ាឌីសែនរ៉ាឌីនឹងលើសគាត់បន្តិចចឹងគាត់ដឹងហើយគាត់អ្នកឡើងទៅហ្នឹងឡើងចង់គិតសែនរ៉ាឌីដែរហ្នឹងតែចង់គាត់ចៅថាជួបមិនវាមិនចប់សែនរ៉ាឌីហើយនឹងគូនេះគឺ57ហើយគូក្រោយនេះក៏យើងមានប្រកួតខ្សែក្បាត់មួយទៀតដែរវាក់វាក់ក្តាប្រដៃប្រយគឺងួន54គីឡូក្រាមបាទបាទចង់គិតយ៉ាងណាក៏គេថាខំប្រឹងគិតអាវៈធម្មតាវៈដំបងតែឲ្យជួបវៈបដាច់ព្រាត់ចុះបាទព្រោះចុងក្រោយត្រូវតែជួបទេអញ្ចឹងរ៉ាឌីគាត់មានកៅអីមួយនៅវៈបដាច់ព្រាត់ហើយបាទឃើញរ៉ាឌីឈ្នះហ្នឹងកងផលិតនេះរៀងគេថាកោពោះក្រោកក្រោកហ្នឹងមិនកោពោះឃ្លានទេណាកោពោះដូចចង់ឈឺពោះបាទកោពោះដូចចង់ឈឺក្រពះហ្មងចង់ឈឺក្រពះបាទបាទមើលទៅកោពោះហើយយើងឈានឡុងរៀងពោះជាងបន្តិចបាទប៉ុន្តែបើថា record ឬក៏កំណត់ត្រាដែលផ្ដល់ជូនឈៀងឡុងតែ 1.65 ទេបាទកងផលិត 1.69 ប៉ុនមើលមែនតើប៉ុនគ្នាតា 65 ដល់2ឆ្នាំមុនទេតាមើលឧទ្ធរណ៍ប៉ាសពតឈៀងឡុងថ្ងៃនេះគឺអត់ប៉ណៃទេហើយឈៀងឡុងនេះគេទៅស៊ូមែនតើកីឡាករ MMA រូបនេះបាទត្រៀមបាទឥឡូវមកទស្សនាការប្រកួតនេះគូដើរ40កវ៉ាត់ពាក់កណ្ដាលប្រៃព្រាត់ទី1ទឹកទី2ទឹកទី1បាទឈ្នះទៅប្រៃព្រាត់ឈៀងឡុងការឡើងសង្វៀនរបស់គាត់កន្លងមកខ្ញុំបានសង្កេតឃើញថាគាត់វាយរៀងចិត្តលួសបាទកីឡាករនេះបាទភាគច្រើនគាត់បដូរមិនឲ្យគេហ្នឹងនិយាយគេថាកីឡាករហ៊ានណាបាទហ៊ានក្មេងឲ្យចិត្តក្លាហានបាទបាទមិនឲ្យគូបដិបាកគាត់មើលស្រាលទេភីចានតាឡើងសង្វៀនហើយគាត់ក្តាប់មុខក្តាប់មាត់ឈ្នះចាញ់ដឹងទេចង់បានអញ្ចឹងនិយាយតាមពិតទៅខ្លាំងដល់ឲ្យចង់បានអញ្ចឹងឈៀងឡុងតាំងពីវាយហើយដឹងតែខ្លួនឯងវាយពាក់ដាប់ដាច់ព្រោះនេះគឺថា3អាទិត្យ
អត់មានតែណាដែលគិតរហាត់យកហ្មងបាទតាំងចិត្តខ្ពស់កន្លងមកជើងជើងឡុងនេះបាទអាធ្វើកបីឲ្យរៀនអីផុកភួកអ្ហ៎បាទចុះចូលលើបាទមានបញ្ហាអីដឹងតែគេខ្លាំងក៏ឡើងដាក់អស់មកតែម្ងហ្មងណាសំខាន់គេឲ្យថាស្មារតីស្មារតីប្រយុទ្ធថាស្មារតីប្រយុទ្ធហ្នឹងសំខាន់សម្រាប់កីឡាករមែនតើបាទអានឹងគឺអាចធ្វើឲ្យគូប្រកួតរបស់យើងគាត់ស្លុតទឹកចិត្តអស់ 30% ដែរតែបើយើងឡើងទៅញោមញោមហើយរៀងយ៉ាប់តិចហើយបោះឆ្វេងមួយណែគេណែយើងឡងអូនអូនឲ្យបោះមកឲ្យអូនវិញបាទបាទតែកងប្លែកនេះក៏ឡងមកគាត់វាយឆ្លាតវាយដកថយវាយដកថយគាត់ចាំស៊ីបន្ទុកបាទកងប្លែករៀងជើយើងខ្លីជាងបន្តិចឯងបាទប៉ុន្តែជើងគាត់បោះទៅបានវែងវែងដែរធាក់ឆ្វេងជើងឡុងបំរុងចេញឆ្វេងវិញដែរជើងឡុងតែអាយុ19ឆ្នាំហើយកងពលិកក៏អាយុបាទកងពលិកគាត់ខុសតែខែទេខុសតែខែទេ10ឆ្នាំដូចគ្នាអើយចេញឆ្វេងកងឆ្វេងរបស់ជើងឡុងអូបាទជើងឡុងធ្វើឲ្យប្រិមត្តទូរទស្សន៍ជននៅទីនេះទួលអត់អស់សង្ឃឹមឯងថ្ងៃនេះបើទោះបីជាចាញ់ក៏លួចសាប់ប្រាប់ខ្ញុំហ៎បងទោះបីជាខ្ញុំចាញ់ប៉ុន្តែខ្ញុំមិនគិតថាខ្លួនឯងចាញ់ទេទោះបីជាចាញ់ក៏ខ្ញុំប្រឹងឲ្យអស់សមត្ថភាពដែរហើយដល់ពេលអញ្ចឹងមានផលសອບស្នងដែរបងសៃនៅហាងត្រូពិចបឹងសបាយជូនជើងឡុង20ដុល្លារបងសៃបាទសៃជូនពីអ្នកហ្មងបាទជូនពីអ្នកនៅពីអ្នកទៀតអត់ព្រមជូនបាទអូយចេញឆ្វេងមួយទៀតរបស់ជើងឡុងបាទតំទឹកមួយទេឆ្វេងថែមបាទឈឹងឡុងស៊ូគាត់ក៏ល្អដែរបាទវាច្រើនគាត់វាយពេញទឹកហ្នឹងឃើញថាឡើងដល់ទឹក4ទឹក5គាត់នៅមានស៊ូម្ល៉េះធាក់ស្ដាមថែមរបស់ឈឹងឡុងមកជើងសិនបាទអានេះហើយវាហៅថាបាត់ពិសោធន៍ណាលោកសុកយ៉ារធីបាទតាំងពីប្រកួតម៉ាត់ទី1ម៉ាត់ទី2ម៉ាត់ទី3គឺធម្មតាឈឹងឡុងមិនថាបង្ហាញសមត្ថភាពធម្មតាប៉ុន្តែថ្ងៃនេះប៉ះជាមួយនឹងកីឡាករកងពលិកកីឡាករខ្លាំងគាត់វាយរបៀបខ្លាំងហ្នឹងបាទតែមើលទៅក៏រៀងប្រយ័ត្នប្រយែងខ្ពស់ដែរគាត់មិនសូវជាចាប់ទឹកទី1ទី1បាទលោកលោកស្រីប្រិមត្តទូរទស្សន៍ជនជាទីមេត្រីនេះគឺជារូបភាពយឺតៗកាលពីទឹកទី1ជើងឆ្វេងរបស់ឈឹងឡុងហើយត្រឡប់មកវិញដល់កងពលិកជើងស្ដាំបាទឈឹងឡុងហក់ទៅកន្លែងនេះតែមអត់មានទាន់ត្រូវអីទេនិយាយអត់ទៅមិនទាន់ត្រូវអីឲ្យអាយ៉ាចកងមួយចូលណាចូលចូលមកឈឹងឡុងបានចូលរៀងធ្នមស្នែដែរបាទហើយកម្មវិធីយើងដំណើរការទៅបានគឺសមរភូមិអ្នកប្រយុទ្ធស្រាបៀលីអូនេះគឺយើងបានកាប់បំផ្ដាច់មុខពីស្រាបៀលីអូស្រាបៀលីអូត្រូវមាត់ត្រូវចិត្តបើលោកអ្នកទទួលទានគ្រឿងសវឹងសូមកុំបើកបបាទអ្នកឲ្យទឹកចេញក្រៅបាទគូទី3ដែលជាគូខ្សែក្រវ៉ាត់វាក់ពាក់កណ្ដាលបាច់ប្រត់ទឹកទី2ហើយឈានចូលដល់ការប្រកួតទឹកទី2រវាងឈៀងឡុងហើយនឹងកងប្លែកបាទតនងអមើលចូលទឹក2ទឹក1មិញយើងកដៅក្រៅអ៊ុនអ៊ុនអើឥឡូវចូលមកឆ្វេងភ្លាមលើផ្លូវរបស់កងប្លែកភាក់ឆ្វេងរបស់កងប្លែកវិញទៅសងទៅឈៀងឡុងយកពោះទឹកឆ្វេងកងប្លែកភាក់ឆ្វេងវិញឈៀងឡុងនេះកូនសើរបស់អេវថងណាឆ្វេងមួយទៀតរបស់ឈៀងឡុងក្តាប់មុខធ្វើមុំមកឈៀងឡុងចង់ចូលកែងឆ្វេងមិនតែត្រូវបានកងម្លេះធាក់ទល់បោះឆ្វេងពីរជើងអាយយមកជើងរបស់ឈៀងឡុងងាក្រោចទាំងហ្មងបាទបាទពីរតង់ហើយទាត់ពីរតង់ឆ្វេងសងមួយទៀតរបស់ឈៀងឡុងធាក់ឆ្វេងរបស់កងម្លេះបាទសារការទាត់របស់ឈៀងឡុងធ្ងន់ធ្ងរគួរសមធាក់ឆ្វេងមួយទៀតឆ្វេងថែមស្ដាំសងពេញពីកងម្លេះឆ្វេងមកឈៀងឡុងបាទកងម្លេះនេះមិនមែនជាអ្នកបដាលតែវាយបដូទេបាទបើសិនជាមិនចូលគាត់វាយមួយឲ្យដកថយមួយដកថយលោតធាក់ឆ្វេងមកឈៀងឡុងកងម្លេះមកអត់ចង់ជួបខ្សែណានេះវាបដាច់ព្រោះទេតាមមើលណាគេក្រោតមកគេក្រោតតែណានេះយកមើលមកណាអត់ដូចអត់សូវដូចមើលដល់រៀងដល់តែប៉ះខ្សែណានេះដូចទុំញើតបាទបាទកងម្លេះឯនឹងឈៀងឡុងមិនដែរជួបគ្នាទៅពេលមកជួបគ្នាទៅដូចមើលបាទរៀងខ្លាចគ្នារៀងខ្លួនតែឈៀងឡុងបាទអារម្មណ៍គាត់ល្អអារម្មណ៍គាត់មុំមកថ្ងៃនេះការតាំងចិត្តខ្ពស់
បាទកែងឆ្វេងរបស់កីឡាករជាងឡុងបាទឡើងកែងមួយអភិវឌ្ឍមែនតើសូមសរសើរដល់ស្មោះលោករិទ្ធីអភិវឌ្ឍមែនតើបីអតីតបាត់នេះគឺថាអភិវឌ្ឍឡើងល្អមិនដឹងមិនដឹងថាគេយកគ្រូប្រហែលអ្នកមកបរហាដែរកែងក៏មានជង្គង់ក៏មានបាទគាត់ជើងក៏ខ្លាំងទៀតអ្វីដែលខ្ញុំចូលចិត្តគាត់ខ្ញុំឃើញការតាំងចិត្តរបស់គាត់ខ្ពស់អាស្មារតីកីឡារបស់គាត់ខ្ពស់ចាំតាក់ចង់ឈ្នះរបស់គាត់ខ្ពស់បើទោះបីគេដឹងខ្លាំងដឹងថាគេខ្លាំងជាងគាត់ក៏ដោយតែគាត់មានអារម្មណ៍មួយថាចង់យកឈ្នះហ្មងបាទអត់ចុះញោមបាទអ្នកកីឡាតោះតែអញ្ចឹងបោះឆ្វេងឃើញអញ្ចឹងបានត្រូវចាំការក្បាច់ម៉ែចៃឲ្យបោះជង្គង់ឆ្វេងមួយទៀតចាំកាច់ចេញជង្គង់ហេមកគ្រៀនគង់ឆ្វេងមួយទៀតស្ដាំឆ្វេងមួយទៀតបាទឈៀងឡុងមិនព្យាយាមឲ្យកីឡាករកងពលិកមកគៀកទេអញ្ចឹងមកគៀកឈៀងឡុងកែងរបស់កងពលិកគេល្អគេល្អជាងតាក់ឆ្វេងរបស់កងពលិកស្ដាំថែមួយទៀតចាប់ទឹកទី2ចាប់ទឹកទី2បាទលោកស្រីប្រិមត្តទូរទស្សន៍ជនរូបភាពយឺតៗមួយជើងឆ្វេងរបស់ឈៀងឡុងទៅមួយជើងទៀតប៉ុន្តែយកដៃរងទាន់ប៉ុនរងនេះរងទៅទាំងភ្នែនណាហ្មងដួលឲ្យខ្ពោកនៅលើរិញបាទផ្ងាក្រោយទាំងបាទណានេះគេហៅថាតាត់ពីតង់ក្រោមួយលើមួយបាទលេខ3ហ្នឹងគឺថាទឹក3ទេតិចច្រឡំថាអីចុះបាទលេខ3បាទលោកស្រី3ហ្នឹងមិនមែន3អង្ក្រឹមទេណា3អង្ក្រឹម3អាប៉ោងអង្ក្រឹមហ្នឹងក៏រឿងខ្មែរយើងណាបាទនេះឲ្យទឹកចេញក្រៅបាទឈៀងឡុងមានការគូទី3ដល់ជាគូខ្សែក្រវាត់កម្លាំងចិត្តច្រើនមកជាផ្សេងបងប្អូនទស្សនាផ្ទាល់នៅសំរៀន PNN ពីមួយសប្តាហ៍ទៅមួយសប្តាហ៍យើងឥឡូវលេចចង់លេមានកន្លែងអង្គុយនេះបាទឥឡូវលេមានឥឡូវកំពុងតែគណៈគ្រប់គ្រងកំពុងរកកន្លែងទៀតហើយដាក់ឲ្យណែនមិនមែនថាយើងអត់មានកន្លែងយើងធំតែយើងត្រៀមប៉ុណ្ណឹងឥឡូវមកឲ្យទៀតទេត្រៀមតែ1000នេះឥឡូវមកដល់2000ហើយទៅមកនេះមួយមកបាទបាទទស្សនាទៅឆ្វេងបាទឈៀងឡុងបៃប្រយ័ត្នប្រយែងដែរធាក់ស្ដាំថែមួយទៀតដាំឆ្វេងសងវិញមួយឈៀងឡុងបាទកងលេខដកថយវិញឆ្វេងក្រោមអត់ដល់កងលេខដកថយទៀតផតបាទគេចេះផតតិចបោះស្ដាំឆ្វេងសងវិញពីឈៀងឡុងចាក់ឆ្វេងមកកងលេខយកពួរទឹកអត់ដល់ទេចាក់ឆ្វេងមកឈៀងឡុងវិញដែរអត់ដល់ដូចនេះឈៀងឡុងមកតាមដឹងទៅប្រហែលប្រមាណឆ្នាំនេះទេបាទតម្លើងវាយប្រមាណឆ្នាំនេះទេវាយនឹងគឺវាយ MMA ប៉ុនមកខ្លាំងទៅ PNN ហ្នឹងបាទបាទធាក់មកជើងទៅមកជង្គង់មកឈៀងឡុងប៉ុនអត់ត្រូវទេបានអញ្ចឹងក៏បានដែរអត់មានទៅបាទយ៉ាងហោចក៏កងពលិកនេះបលឹងចង់សក់ដែរបាទបលឹងមកកងពលិកបែរឡើងបែរ17ហើយអាគូនេះមិនសូវវាយគៀកអញ្ចឹងលោកអញ្ញាកដាលសួនមិនសោតក៏មិនសូវមានការងារធ្វើដែរធាក់ឆ្វេងថែមួយទៀតទឹក3ហើយឆ្វេងក្រោមស្ដាំរបស់ផ្លែកទីកងហោះឆ្វេងរបស់ជាឡងកងហោះនេះគេធ្លាប់ឃើញគេធ្លាប់ធ្វើអាទឹកមុនមួយទៀតបាទបាទឆ្វេងឡងហានឋានយុទ្ធហានឋានយុទ្ធជាឡងមានភាកច្រើនលេងអាហោះហើយនឹងកែងហក់ពុះបាក់វាយកែងមកជើងត្រេតទេណាបាទជាឡងនេះគាត់ធัวប្រកួត MMA អញ្ចឹងក្បាច់គាត់មានច្រើនដែរចង់ចេញជង្គង់ដកហើយវិញកលាស់ខ្លួនចេញវិញបាទកងមលែកបាទធាក់របស់កីឡាករជើងឡុងអូបដូរក្តាប់ដៃគ្នាជើងឡុងទាត់កងមលែកសម្រុកទៅហើយឡើងជង្គង់មួយបាទជើងឡុងក៏ទប់មកវិញគ្រាកគ្នាជើងទៅជើងមកអាយ៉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 ាអត់អីអូសម្ដៅបាពោះរបស់អូគេដាំចំណុចខ្សោយប៉ុន្តែមិនដឹងថាហ្នឹងជាចំណុចខ្សោយមែនឬប៉ិតខ្លួនឃើញតែខ្សោយប៉ុន្តែឈៀងឡុងថាកន្លែងហ្នឹងមែនខ្សោយបងខ្ញុំដាក់ជង្គង់ស្ដាំមួយបាទមែនបាទអញ្ចឹងកងពលិកគេសម្ដៅទៅលើក្បាលពោះរបស់ឈៀងឡុងទេបាទនេះពោះទឹកបាទឈៀងឡុងចូលគ្រាកក្បាលអត់បានទេជង្គង់មកគេស្រួយមែនដែរកងពលិកបាទ
ចាប់ទាញឡើងពីបាជគងចាប់ទឹកទី3ចាប់ទឹកទី3បាទបាទបាញ់មិញឈៀងឡុងប៊ីសនឹងកុនកងពលលេខគេសគប់ចង់ទឹកកធុប3ដងតែកយកប៊ីសបាទឈៀងឡុងត្រូវជគងប្រហែលជគងត្រូវនេះរៀងឈឺទៅពេលរៀងឈឺហើយធ្វើឲ្យគេមានឱកាសនេះពីជគងផ្ទួនផ្ទួនបោកទាំងមួយមុនមួយទៀតគឺ3ជគងហើយអីឈៀងឡុងគេប្រវាយនឹងគឺរុញចេញណែហោះតថែមមួយទៀតចូលប៉ុណ្ណាចូលបន្តិចតែអត់អេប៉ះកែងបាទលោកលោកស្រីប្រិមត្តទូរទស្សនជនដែលកំពុងតាមដានទស្សនានៅឯគេអាឋានកំភ្លេចណាបន្ទាប់ពីចប់កម្មវិធីប្រដាល់សមរភូមិអ្នកប្រយុទ្ធស្រាបៀលីអូបន្តិចទៀតទៅហ្នឹងគឺតែម៉ោង6ជាងចប់ទៅហ្នឹងគឺកំភ្លេចទស្សនាកម្មវិធីសើចហ្មងរបស់ស្ថានីយ៍ទូរទស្សន៍ភៀនអិនយើងនឹងមានសម្ភារផិនសូដាលីសនិងប៉ែនចម្រុងដែលដឹងណាបងប្អូនយើងដែលជាគូស្នេហ៍នឹងគ្នាហើយក៏មានតំណែងថានឹងរៀបការជាមួយគ្នានៅចុងឆ្នាំនេះដែរបាទគឺកញ្ញាផិនសូដាលីសនឹងលោកប៉ែនចម្រុងពិធីករដល់ល្បីប្រចាំស្ថានីយ៍ទូរទស្សន៍ភៀនអិនរបស់យើងបាទបាទឈានចូលដល់ទឹក4បាទចង់ទឹក3មិញឈឹងឡុងហាក់3ដូចជាយើងយ៉ាប់បន្តិចដែរបាទព្រោះចាក់ចូលជង្គង់ពីកងបន្លែកច្រើនបាទធ្វើឲ្យធ្លាក់កម្លាំងបន្តិចចេញក្រៅមុននឹងចប់ទឹកទី3គូទី3ដែលជាគូខ្សែក្រវ៉ាត់វាក់ពាក់កណ្ដាលផ្លាច់ប្រត់ទឹកទី4 Round 4បាទនេះគឺជាការប្រកួតនៅក្នុងទឹកទី4របៀងកងបន្លែកហើយនឹងឈឹងឡុងបាទវាក់ពាក់កណ្ដាលផ្លាច់ប្រត់ហើយតាមពិននៅឆ្ងាយកាលាក៏ឈៀងឡុងមានលទ្ធភាពច្រើនជាងបើថាបើចូលគៀកគឺជង្គង់របស់ភុកកងផលិតនឹងល្អណាស់បាទបោះឆ្វេងកងផលិតចាំមើលចាំមើលអូយឆ្វេងមួយសងចាំមើលឈៀងឡុងចាញ់គាត់ចាញ់មួយវិញសងដែរកងផលិតនេះសរសើរគាត់ណាអ្នកបដាលចិត្តធ្ងន់ណាស់មើលទៅគាត់ចិត្តធ្ងន់អត់នឹងឆ្ឆាវទេណាអត់មានកជ្រុលទៀតអត់កជ្រុលទេគាត់វាយមួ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 យបាទចាំមើលដៃគូធ្វើអីបើគាត់ចាញ់ទៅវិញវិញហើយបោះស្ដាំមួយទៀតរបស់កងលេខតាក់ឆ្វេងថែមបាទជាងលោកចង់ចេញបោះឆ្វេងថែមស្ដាំសងវិញរបស់កងលេខកាប់ត្រឡាចអូយកែងបោះស្ដាំនេះបាទកែងនេះកែងទៅទម្ងន់57កែងនេះកែង120 20គីឡូបាទឆ្វេងស្ដាំសងវិញរបស់កងរេកចាក់ចូលរបស់ឈៀងឡុងអោបជាប់លោកអញ្ញាកដាបំបែកបោះស្ដាំរបស់ឈៀងឡុងអត់ដល់ទេពន្លែកផតផតតិចតិចនៅញាក់មុខឌឺទៀតចូលតស្ដាំមួយសងទៀតចាប់ដើមចាប់ដើមញាក់ចៅណាអានេះគេស្ទាយមកគេបាទនេះគឺការឌឺដើម្បីដុតអារម្មណ៍បោះជាងឡុងម៉ាត់អាស្ដាំជាងឡុងចាប់ដើមក្តៅលឹកទី1ទី1ទឹកទី2រៀងធុកអន់ឌឺចូលមកដល់ទឹកទី4ធុកមានឌឺវិញគាត់ដឹងថាគាត់មានដូចថាមានព្រៀបមានព្រៀបមានហើយយើងពងដាំទឹកមកមានព្រៀបចូលឆ្នាំងបាទបងព្រៀបបដាយហេអាស្ដាំរបស់កងមួយលេខមកជើងនេះអូយបាទថែមបាញ់មិនប៊ីងត្រូវបាទកណ្ដាលថែមត្រូវគឺកីឡាករថៃកងពលិចលើបារួយដឹងថាឈៀងឡុងចាញ់ហើយមិនមែនព្រោះកីឡាករកងពលិចគាត់ដួលហើយបាទជ្រែងឡើងជង្គង់ឆ្វេងរបស់ឈៀងឡុងអូរੂជង្គង់វិញបាទបលែងយ៉ាងងាយងាយបាទតែសនិកជននៅទីនេះផ្ទាល់ប្រាប់ឈៀងឡុងថាកុំឲ្យបាទសម្រុកបញ្ញាបញ្ញាឲ្យវាយមួយមួយគាត់ឡាក៏ថៃនេះកងពលិកកាលណាឈឹងឡុងវាយមួយមួយគាត់ហ៊ានដែរទេតាត់ជើងក្រោមមួយរបស់ឈឹងឡុងអុកជង្គង់របស់កងពលិកច្រែងរុះបាច់ជង្គង់ឆ្វេងវិញរបស់ឈឹងឡុងឈឹងឡុងកាលាក៏បង្គោលក្រហមកាលាក៏របស់ព្រះរាជាណាចក្រកម្ពុជាកាលាក៏បង្គោលខៀវកាលាក៏កងពលិកមកពីប្រទេសថៃបាទចាប់ទី4បាទនេះគឺជារូបភាពនៅក្នុងការប្រកួតទឹកទី4ដំបាញ់មិញបាទឈៀងឡុងគាត់ចេញកែងមកនេះគឺចេញទៅមកតំហឹងខ្លួនហ្មងបាទចង់មកកែងនេះគឺផ្ដាច់តែម្ដងប៉ុន្តែទោះបីយ៉ាងណាក៏ដោយមិនស្រួលទេបាទការចេញកែងហ្នឹងបាទសូមអរគុណដល់ស្រាប៊ីលីអូគុណភាពរសជាតិកម្រិតមេដៃមាសដែលលោកអ្នកចែកចង់ចែករំលែកបាទចែករំលែកភាពរីករាយដល់អស្ចារ្យចែករំលែកស្រាប៊ីលីអូត្រូវមត់ត្រូវចិត្តបាទភាសាគ្រឿងស្រវឹងកុំបើកបោក
លោកអ្នកកំពុងតែទស្សនាការផ្សាយផ្ទាល់ការប្រកួតកម្មវិធីសមរភូមិអ្នកប្រយុទ្ធស្រាវីលីអូសប្តាហ៍ទី10បាទការប្រកួតដណ្ដើមខ្សែក្រវ៉ាត់មកវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់រវាងកីឡាករកម្ពុជាប្រកួតខៀវមកពីរាជាណាចក្រថៃហើយនិងកីឡាករគោលក្រហមឈៀងឡុងទឹកទី5ជាទឹកប្រៃព្រាត់ Final Round បាទឈានចូលមកដល់ទឹកប្រៃព្រាត់ហើយឈៀងឡុងឬមួយក៏កងប្លែកបាទយើងនៅមិនទាន់ដឹងដល់ហើយទេចូលមកឆ្វេងមួយសិនទៅគ្នាមួយមកបាទទៅទៀតភាក់ឆ្វេងថែមួយទៀតជង្គង់ស្ដាំចាប់អោបចង់ចេញជង្គង់ថែមិនដែរទៅមិនរួចភាក់ស្ដាំថែទៀតឆ្វេងវិញសងញោចូលបោះឆ្វេងពេកស្ដាំពេកស្ដាំរបស់ពេកស្ដាំរបស់កីឡាករឈៀងឡុងកងលេខធ្វើមិនដឹងបាទឈៀងឡុងចូលម៉ាត់ឆ្វេងថែតាមបោះជង្គង់ចាប់កាច់កីឡាករឈៀងឡុងទៀតចង់ចេញជង្គង់ស្ដាំលោកអញ្ញាក្រាបំបីទៀតបាទកងលេខនេះគាត់បកកែកិច្ចណាចាំតែមើលដៃគូគាត់ចេញមកគឺកិច្ចយកកិច្ចយកចេញជង្គង់ឆ្វេងឆ្វេងទៀតរបស់ឈៀងឡុងចាប់មកលោកអញ្ញាក្រាបំបីលោកសួនមិនសោតចូលបន្តអាចចូលពីឈៀងឡុងភាក់ឆ្វេងរបស់កងលេខភាក់ឆ្វេងរបស់ឈៀងឡុងវិញនៅតែព្យាយាមចូលបោះឆ្វេងមួយទៀតរបស់ឈៀងឡុងឈៀងឡុងចង់យកបន្ទុកទឹក5នេះព្រោះអស់ឱកាសហើយសល់មកទឹកនេះម៉ាត់ស្ដាមជង្គង់ស្ដាមរបស់កងលេខលោកអញ្ញាកណ្ដាលបំបែកបាទឈានមកដល់ទឹកទី5នេះកងគុណលេខរត់តែប្រយ័ត្នជាងពេលណាណាទៅអស់បាទដល់មួយនាទីទៀតទឹកទី5ដល់ចង់ជើងឆ្វេងញូចរបស់កំឡេកបោះឆ្វេងថែមជង្គង់ឆ្វេងថែមរបស់ឈៀងឡុងលោកអាយ៉ាក្រាបំបីទៀតឈៀងឡុងនៅតែដើរចូលអញ្ចឹងបាទព្រោះដឹងចាញ់បន្ទូគេទៅឲ្យចូលវាយគេបើចាំគេឲ្យចូលគេមិនចូលទេអត់ទេគាត់ដឹងថាគាត់ចាញ់បន្ទូបាទមិនអាចតែអញ្ចឹងបាទបន្ទូគាត់ប្រកាន់គាត់ដឹងថាចាញ់ទេជំនះទេគាត់មានអារម្មណ៍ខ្លួនឯងអញ្ចឹងបាទមានអារម្មណ៍ជង្គង់ឆ្វេងជង្គង់ស្ដាំទៀតកាច់កីឡាករជើងឡុងផ្ដួលអាឈីដល់មកហើយបាទចូលទៀតជាងឡងបាទឡង់គងស្ដាំចាប់គ្រាជាប់ដល់កងផុនលេខបាទឈ្នះបន្ទូគ្រាបន្តិចតួយមើលទៅគូនេះមិនទៅណាទៀតទេនៅទំភៀនអានហ្នឹងហើយចប់ការប្រកួតទឹកទី5បាទបន្តិចទៀតលោកអ្នកនឹងជ្រាបអំពីលទ្ធផលអីយ៉ាជាងឡងកងផុនលេខគេចង់ប្រាប់ថាកម្លាំងគេនៅពេញប៉ុណ្ណត់អីទេសំកម្លាំងពេលឥឡូវឲ្យហើយបើថាកងផុនលេខបាទកងមលឹកឈ្នះមែនគឺចាំជួបសែនរ៉ាឌីបាទឈៀងឡុងដូចគ្នាដែរអាយ៉ាអវងចង់30ឯងអត់ទាន់អស់កម្លាំងបងអូខេបាទកីឡាករគេថាអួតកីឡាករអួតដូចត្រីអញ្ចឹងបាទអួតទៅអួតមកហាក់មួយផតបាទឈៀងឡុងចាប់កាច់វិញទួលទៅឲ្យថែមរត់ថែមប៉ុន្តែថែមខុសបាទថែមត្រូវសឹងមានរឿងទៀតបាទតែចង់ឈ្នះរៀងខ្លួនហើយចាំមានពីណាចង់ចាញ់ឲ្យឡើងលើសង្វៀននេះគីឡូរបស់កងមលឹកឯងគីឡូរបស់ខ្ញុំជាគ្រឿងក្រុមនឹងជាទីមេត្រីការប្រកួតវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ដណ្ដើមខ្សែក្រវ៉ាត់បាទអ្នកដែលឈ្នះនឹងឡើងទៅជួបជាមួយនឹងខ្សែរ៉ាឌីនោះឥឡូវនេះលទ្ធផលគឺបានចេញមកហើយដោយពិន្ទុបាទ5ទឹកពេញលទ្ធផលបានទៅបង្គុលខៀវកងពលឹក